ហើយសូមគ្រប់ប្រិមត្តទ្រទស្សនិកជនរបស់ទ្រទស្សន៍ហោមមាស HDTV ជាទីនឹករលឹកនឹងជាទីរាប់អានព្រឹកនេះខ្ញុំសូមអនុញ្ញាតជម្រាបជូនព័ត៌មានសំខាន់សំខាន់បន្តទៀតពាក់ព័ន្ធទៅនឹងការវិវត្តបញ្ហាសំសុខសង្គមហើយមុននឹងចូលរឿងរ៉ាវនៅព្រឹកនេះសូមបកគោលភារៈជូនលោកសិក្ខាជម្រាបជូនមេតិការជាមុនសម្បត្តិបាទអរគុណព្រឹកនេះមានព័ត៌មានជាច្រើនពាក់ព័ន្ធទៅនឹងបញ្ហាសង្គមរបស់យើងគឺទីមួយនោះខ្ញុំជម្
ឬមួយទៀតពាក់ព័ន្ធទៅនឹងករណីអញ្ញាធោបានចាប់ខ្លួនជនសង្ស័យដែលអាកោសម្លាប់អ្នកភូមិដែលថាចោតថាចេះអាបចេះធ្មប់នោះចាប់ខ្លួនបាននៅខេត្តកំពង់ស្ពឺបាទខេត្តកំពង់ស្ពឺហើយចំពោះរឿងនៅខេត្តកំពង់ឆ្នាំងមានសេចក្តីរាយការណ៍ថាបងប្អូនប្រជាពលរដ្ឋមួយចំនួននៅតែបោះសំរាមចូលឡាយទឹកអីផ្សេងផ្សេងហើយអាជ្ញាធរនៅមិនទាន់ចាត់វិធានការនៅឡើយអំពីបញ្ហាហ្នឹងបាទហើយនៅភ្នំពេញនេះគឺថាយើងដឹងហើយថាមានភ្លៀងជន់លិចអីហ្នឹងអាជ្ញាធរខណ្ឌពោធិ៍សែនជ័យលោកបានចុះទៅជីកបឡាយលើដីថ្មីមួយដើម្បីបង្ហូរទឹកចេញកុំឲ្យវាជន់លិចសាលារៀនអញ្ចឹងសិស្សវិទ្យាល័យចំពោះវត្តនេះគឺថារៀនកើតលិចនៅហ្នឹងបាទតែមុនលិចខ្លាំងមិនបានបាទគុំនៅមានព័ត៌មានជាច្រើនទៀតដែលយើងខ្ញុំនឹងជម្រាបជូនអស់លោកអ្នកហើយជាបន្តទៅនេះសូមជូនវរៈទៅលោកបត្រាលំអិតពីរឿងអាវុធហត្ថស្រុកស្ទូងលោកចាប់រថយន្តឃ្លុបបង្កំឈើក្រញូងជាង2តោនមកសំជិញបាទសូមអរគុណលោកសខៈទូរទស្សនិកជនជាទីគោរពរាប់អានសេក្រារីការវិភាគងារប្រចាំការនៅក្នុងខេត្តកំពង់ធំលោកសំបូបានថ្លែងឲ្យដឹងថារថយន្តកូរ៉េឃ្លុបបង្កប់ឈើក្រញូងជាង2តោននោះគឺត្រូវបានកម្លាំងកងរាជវរហ័តស្រុកស្ទូងស្ទាក់ចាប់បាននៅយប់ថ្ងៃទី28កន្លងទៅនៅចំណុចភូមិថ្នោតឃុំកំពង់ចិនបាទស្រុកស្ទូងខេត្តកំពង់ធំដោយគាត់ខ្លួនលោករៈសនីត្រីខុនវុនវួរលោកជាមេបញ្ជាការកងរាជវរហ័តស្រុកស្ទូងលោកបានថ្លែងថារថយន្តកូរ៉េឃ្លុបដឹកឈើនេះក្បាលពណ៌សត្រង់ពណ៌ទឹកប្រាក់បាទពាក់ស្លាកលេខភ្នំពេញ 3C4229បានដឹកឈើកញ្ញុងចេញពីខេត្តសៀមរាបបាទផ្លូវជាតិលេខ6នោះឆ្ពោះទៅកាន់ខេត្តកំពង់ចាមហើយបន្ទាប់ពីសមត្ថកិច្ចបានឆែកឆេររកឃើញឈើកញ្ញុងដែលបង្កប់នៅក្នុងខាងក្រោមផ្ទាំងម្នាងសិលាហើយនោះជនសង្ស័យម្នាក់បានរត់គេចខ្លួនបាត់ស្មោលតែសមត្ថកិច្ចបានឃាត់ខ្លួនអ្នកបើកបរម្នាក់ឈ្មោះសុកចម្រើនអាយុ29ឆ្នាំបច្ចុប្បន្នគឺគាត់រស់នៅក្នុងភូមិតាហឹមឃុំព្រែកដាច់ស្រុកលើកដាច់ខេត្តកណ្ដាលអូនៅខេត្តកណ្ដាលនេះវិញដល់នោះជិតអ្នកលឿងហ្នឹងបាទបាទឈើកញ្ញុងនៅក្នុងរថយន្តមានចំនួន1729ដុំបាទស្មើនឹងជាង2តោនហើយក្រោយមកសមត្ថកិច្ចបានវាស់វែងរួចឈើកញ្ញុងទាំងអស់នោះនៅក្នុងរថយន្តជនសង្ស័យទៅឲ្យលោកស្រុនផេនដែលជាមន្ត្រីជំនាញដឹកយកទៅរសាទុកនៅរដ្ឋបាលព្រៃឈើស្ទូងដើម្បីចាត់ការបន្តទៀតបាទអញ្ចឹងបានអ្នកបើកបរម្នាក់ដែរទោះបីថាមករូបនោះក៏រត់បាត់ក៏ដោយក៏យើងអាចសួរចម្លើយឬក៏តាក់ទងរហូតដល់ឈានការវិច្ឆិកាបន្តទៀតក៏អាចចាប់បានដែរបាទអរគុណឥឡូវចូលដល់រឿងតាក់ទិនទៅនឹងបញ្ហាឈើដែរនេះគឺថាសមត្ថកិច្ចរដ្ឋបាលព្រៃឈើលោកបានចុះទៅបង្ក្រាបទីតាំងដែលគេហៅថាស៊ីសិប្បកម្មខុសច្បាប់នៅក្នុងខេត្តព្រះវិហារបាទជាមួយសេចក្តីរាយការណ៍ពិស្ដាអធិការដ្ឋានរដ្ឋបាលព្រៃឈើខាងជើងបឹងទន្លេសាបបានសហការជាមួយនឹងខណ្ឌរដ្ឋបាលព្រៃឈើខេត្តព្រះវិហារនោះបានចុះទៅបង្ក្រាបទីតាំងស្តុកឈើប្រណិតនឹងជាសិប្បកម្មកាយឆ្នៃឈើប្រណិតខុសច្បាប់ជាច្រើនទីតាំងនៅក្នុងខេត្តព្រះវិហារកាលពីថ្ងៃទី28បាទលោកអិតភូមិមារានាយខណ្ឌរដ្ឋបាលព្រៃឈើខេត្តព្រះវិហារលោកបានប្រាប់ថាមូលហេតុដែលមន្ត្រីជំនាញភូមិនេះជាលក្ខណៈត្រង់ទីភូមិបាទដោយសារតែសិប្បកម្មខាងលើនោះបាននាំផលអនុផលព្រៃឈើដែលគ្មានប្រភពស្របច្បាប់ណាយកមកកែឆ្នៃលោកបានអាងថាលោកនឹងចាត់វិធានការតាមច្បាប់ជាធរមានបច្ចុប្បន្នច្បាប់ព្រៃឈើហ្នឹងណាបាទបាទចំពោះម្ចាស់សិប្បកម្មកែឆ្នៃទូទាំងខេត្តព្រះវិហារហ្មងបងប្អូនខេត្តព្រះវិហារលោកថាអញ្ចឹងដែរកំពុងតែដំណើរការហើយមិនទាន់មានច្បាប់អនុញ្ញាតត្រឹមត្រូវនឹងឈើដែលនាំចូលខៅរសិបកម្មដែលមានប្រភពមិនស្របច្បាប់ជាដើមលោកអ៊ិតភូមិរាបន្តថាការរឹបអូសឈើប្រណិតទាំងនៅតាមសិបកម្មក្នុងការចុះបង្ក្រាបនេះពេលកន្លងទៅហ្នឹងនឹងតម្រូវឲ្យម្ចាស់ឈើចូលខ្លួនមកបង់ហៅថាប្រាក់ពិន័យអន្តរការបាទអូនៅតាមច្បាប់ព្រៃឈើសិនហ្នឹងហើយ
ហើយយើងខ្ញុំតែងតែជម្រាបណាបាទហើយមកដល់ពេលនេះសមត្ថកិច្ចជំនាញកំពុងតែប្រមូលវត្ថុតាងបាត់ល្មើសនិងឈើពិនិត្យជាច្រើនរួយម៉ែគូបីក៏សារសំណងរឿងចាត់ការតាមនីតិវិធីចំណែកឯទៅនៃឈើដែលរៀបអបបាននោះមិនទាន់ទទួលបានព័ត៌មានច្បាស់ការនៅឡើយទេអូចាបាទអញ្ចឹងជាបឋមគឺថាសមត្ថកិច្ចជំនាញគឺឲ្យម្ចាស់សិប្បកម្មឬក៏អ្នកដែល ប្រតិបត្តិកិច្ចការងារនឹងមិនតន់ស្រោចច្បាប់នឹងឲ្យមកបងប្រាក់ពីនៃអន្តរការពីនេះជាស្ដែងសាមញ្ញសាមញ្ញបើសិនគេមិនព្រមបងប្រាក់ពីនៃតាមជាស្ដែងដែលរដ្ឋបាលព្រៃឈើលោកដំរូវអញ្ចឹងទេអានោះគឺថាគេនឹងកសាងសំណុំរឿងបញ្ជូនទៅកាន់អัยការអមតុលាការនៃខេត្តនោះហើយអានោះវាទៅជារឿងប្រមត្តនវិញប្រមត្តមានពន្ធនាគារនិងពីនៃជាប្រាក់បាទអញ្ចឹង បងប្អូនដែលប្រកបរបរសិប្បកម្មកែច្នៃឈើឬក៏ធ្វើអ្វីៗគ្រប់យ៉ាងហ្នឹងគឺថាអាជ្ញាធរបានប្រកាសឲ្យមិញណាឲ្យសុំច្បាប់ឲ្យបានត្រឹមត្រូវក៏ប៉ុន្តែបើសិនជាបងប្អូនដែលជាម្ចាស់សិប្បកម្មអ្នកដែលបំរុងនឹងរោស៊ីផ្នែកចិញ្ចឹមចិញ្ចឹមដើមណាលោកសុំច្បាប់សុំឲ្យឈ្មោះជំហៀងកម្មមានខាងឆ្វេងកម្មមានខាងក្រោមខាងលើណាកុំឲ្យមានការថាអុកឡាអញ្ចឹងបាន បងប្អូនជាប្រវត្តិលោកងាយស្រួលនៅក្នុងការសុំច្បាប់សុំតលាប់ត្រូវហើយមែនតើពេលខ្លះក៏មិនចង់រឿងអត់ច្បាប់អត់តលាប់ដែរអត់ច្បាប់ពេលយូរពេលកន្លែងខ្លះយូរពេលមិនថាព្រះវិហារអញ្ចឹងចិត្តខ្ជិលខ្ជិលអរគុណសូមអញ្ញាតជូនទៅលោកបន្ទាប់បន្តចុះបាទរឿងខ្ញុំបាទនៅក្នុងខេត្តកំពង់ស្ពឺចាប់ជន់សង្ស័យបានប្រាំរូបរូបទៀតរូបទីខ្លួនបាត់ដោយសារតែ ចោតប្រកាន់ជនរងគ្រោះថាជាអំពើអាបធ្មប់ហើយចាប់អាកសម្លាប់នៅលើផ្ទះរបស់ខ្លួនម្ដងបាទជនដៃដល់គឺមានគ្នា5នាក់ក្នុងចំណោម6នាក់ហើយអាកសម្លាប់អ្នកភូមិដែលចោតថាចេះអំពើអាបធ្មប់និងដើម្បីសងសឹកបន្ទាប់ពីមានការស្លាប់សាច់ញាតិរបស់ខ្លួននោះត្រូវបានសមត្ថកិច្ចចាប់ខ្លួនជាបន្តបន្ទាប់កសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបូងខេត្ត การปิดการผสมมันบาดมันเตรียมออกไปจากพรำรูปนี้คือบ้านรีบจำกลุ่มรุ่งสำหรับบรอดชั่วสมฤทธิ์บาดสมฤทธิ์อายุ33ឆ្នាំบาดปลายกับเกะจับอาโกกลองเตยได้ประพฤติในภูมิอองตะนนคุมระแลงเครือสกสำรองโต๊ะแข่งกับปงสปือบาดได้จอดประกันท้าเจมเปอร์อาบทมุกดาวทัวร์เกไอนุสลับรวบรวบสัตว์เนี่ยในของภูมิจังที่นะ มันเตรียมควบบ้านมันต่อทางจับตั้งปีไงสำหรับจุนโรงครัวระหบมาดองไงที่มาเพย์บนตัวลานี้สมัติกิจบ้านสลายเชียวจับคลุนปะปุรุมกุมนิดบ้านปรามรูมบ้านไฮมันจำบัดเรียบจุนนึกจอนไปบ้านไฮมารูปมารูปทิศรูปเกยคลุนบ้านนั่นคือชั่วโมงก้อยม้อนอายุมาเพย์บนชั่งเกยนั่นคือจุนใบดอกอาโกสำหรับจุนโรงครัวทมองดัดอาโกนั่นเลือกเตะจุนโรงจุนสองไซด์ในปีได้ปุ๊กเกยนุ่งเกยมีนกุมโรงเรียบจอมไอ้ท่าเราอยู่ประมูลบอมโอนยืมประมาณไอ้แม่แปะป้อนมาบูลจุน
ចាប់បានថាជនសង្ស័យបានប្រាំរូបនេះហើយកំពុងតែវេចស៊ើបអង្កេតបន្តទៀតបាទតាមលោកបត្រាបង្ហាញជូនមិញមានន័យថាក្រុមជនសង្ស័យរៀបចំផែនការដើម្បីហៅជនរងគ្រោះឲ្យមកផឹកជាមួយដល់ពេលស្វែងគឺថាចាប់អាកយកបដ້ອຍអញ្ចឹងមានន័យថាមានគម្រោងមានការគិតទុកជាមុនការគិតទុកជាមុនមានផែនការហ្មត់ចត់បែបហ្នឹង ហើយបានសម្រេចគោលដៅជន់រងគ្រោះបានស្លាប់តាមការកំណត់របស់ក្រុមខ្លួននោះគេហៅថាជាការធ្វើមនុស្សឃាតដោយគិតទុកជាមុនការគិតទុកជាមុនមានផែនការហ្មត់ចត់បែបហ្នឹងហើយបានសម្រេចគោលដៅជន់រងគ្រោះបានស្លាប់តាមការកំណត់របស់ក្រុមខ្លួននោះគេហៅថាជាការធ្វើមនុស្សឃាតដោយគិតទុកជាមុនការគិតទុកជាមុនមានផែនការហ្មត់ចត់បែបហ្នឹងហើយបានសម្រេចគោលដៅជន់រងគ្រោះបានស្លាប់តាមការកំណត់របស់ក្រុមខ្លួននោះគេហៅថាជាការធ្វើមនុស្សឃាតដោយគិតទុកជាមុ
รงหนึ่งบ้านการซื้อโอเค
ជួនសងសាយដែលវែកមុខប៉ុនប៉ងចង់សម្លាប់អ្នកកសែតកន្លងទៅគម្រាមណាគម្រាមនេះហ៊ានតែផ្សាយអញ្ចឹងចាប់សម្លាប់ឬក៏អីផ្សេងផ្សេងអត់បានណាព័មមានហ្មងបាទអញ្ចឹងទេក៏បើកិច្ចប្រជុំគ្នាហើយក៏បង្ហាញពីសកម្មភាពអ្នកកសែតទៅចូលរួមគៀបទីតាំងនៅឆ្វេងមើលតាមទីតាំងតាមជើងកាត់តាមជើងកាត់ជើងចម្រឹងបាទញ៉ាត់ល្អខ្លះទឹកហ្មងបាទបាទ ញ្ញាធ្វើខេត្តកំពង់ឆ្នាំងនៅមន្ត្រីពាក់ព័ន្ធជាច្រើនទៀតនៅលោកបានទទួលស្គាល់ថាបទល្មើសដាក់សម្រាប់ក្នុងលោអភិរក្សពូជត្រីស្ដីពាក់កន្ទិលនេះស្ដីពាក់កន្ទិលមិញហ្នឹងឋានៅក្នុងភូមិឃុំព្រះគគីស្រុកបរិបូរពិតជាមានការកើតមែនហើយរបាយការណ៍របស់ញ្ញាធ្វើស្រុកនៅមន្ត្រីជំនាញក៏បានអះអាងដែរថាពុំមានការដាក់សម្រាប់ក្នុងបាទព្រែកលោអភិរក្សនោះទេគឺជាការភូតកុហកទៅវិញ ហើយកិច្ចប្រជុំរបស់គណៈបញ្ជាការឯកភាពខេត្តកន្លងទៅស្ដីពីបទល្មើសនេសាទនោះបានអញ្ជើញអ្នកយកព័ត៌មានគ្រប់ជាន់ថ្នាក់ឬក៏ដូចជាអ្នកវិទ្យុឬក៏អីផ្សេងៗមកសອບជួបជុំគ្នាមានលោកជេងញ៉ាន់ដែលជាអភិបាលរងខេត្តកំពង់ឆ្នាំងលោកបានតម្រូវឲ្យសមត្ថកិច្ចដែលទទួលខុសត្រូវតាមទួនាទីរៀងខ្លួននោះគឺពិនិត្យមើលរូបភាពវីដេអូឃ្លីបរបស់ក្រុមអ្នកកសែតយ៉ាងយកចិត្តទុកដាក់ហើយ លោអភិរក្សពូត្រីស្ដីពាក់កន្ទិលពិតជាមានកើតឡើងប្រកបមែននៅលោកអភិបាលរងខេត្តលោកទទួលស្គាល់អញ្ចឹងបាទហើយលោកជ័យញ៉ានលោកបានកំណត់ក្នុងកិច្ចប្រជុំថានៅថ្ងៃខាងមុខនោះអាជ្ញាធរខេត្តនឹងដាក់កម្លាំងដឹកនាំកម្លាំងចម្រុះចុះទៅត្រួតពិនិត្យរុករងសម្រាប់ទាំងអស់គ្នាជាថ្មីម្ដងទៀតដើម្បីកំណត់ចំណុចយាមកាមឲ្យបានច្បាស់លាស់ងាយស្រួលក្នុងការបង្ក្រាបបាទហើយក៏បំផ្លាញចោលក្នុងពេលទឹកស្រកដែរហើយចំពោះប្រធា
ចោះទៅធ្វើរៀបចំកិច្ចប្រជុំប្រជាពលរដ្ឋមួយក្នុងឃុំកំពង់ព្រះវិកគីដើម្បីបោះឆ្នោតតាមនីតិវិធីជ្រើសរើសរកប្រធានសហគមន៍ថ្មីពីព្រោះថាកន្លងទៅគឺគាត់បានគប់កិត្តិគុណអញ្ចឹងអាញាធិបតីបន្ទុកទេហើយពាក់ព័ន្ធទៅនឹងគម្រោងការរបស់ជនល្មើសប៉ុនប៉ងសម្លាប់អ្នកកសែតក្នុងពេលចោះទៅយកព័ត៌មាននៅតំបន់អភិរក្សខាងលើនោះលោកឆ្លងយោបល់ ហើយបងឯងតាមចេះតាមចំឲ្យថៃខ្ញុំខ្ញុំផ្សាយហ្នឹងអត់ត្រីហ្មងក្លោពីក្លោទៅ3ក្លោ4ក្លោហើយលុងយកទៅមកចូលមករឿងទៀតសិនពោះរឿងច្រើនហ្នឹងបងប្អូនហើយរឿងទីហ្នឹងវាពាក់ព័ន្ធទៅនឹងរឿងអ្នកកសែតដែរទៀតប៉ុន្តែអ្នកកសែតនេះគឺថាអ្នកកសែតជាន់ខ្ពស់បាទបាទមិនអ្នកកសែតជាន់ខ្ពស់ហ្នឹងយកព័ត៌មានលើចុងថ្នោតហ្នឹងណាអ្នកកសែតគឺថាធ្វើកិច្ចការងារច្រើនឆ្នាំមកហើយជាអ្នកបណ្ដ
ប្រព័ន្ធផ្សព្វផ្សាយបាទបាទអាមារ៉ាប្រភេទខាងអេលិចត្រូនិកមានវិទ្យុទូរទស្សន៍មានគេហទំព័រអញ្ចឹងទៅប្រភេទខាងបោះពុំមានកាសែតមានទស្សនាវដ្តីមានព្រឹត្តិការណ៍អីអីទៀតអញ្ចឹងណាបាទហ្នឹងយកទៅផ្សព្វផ្សាយដើម្បីឲ្យបងប្អូនជាប្រទូទៅបានយល់ដឹងអំពីបញ្ហាអាស៊ានអញ្ចឹងបានលោកទទួលឲ្យក្រសួងពាក់ព័ន្ធមានក្រសួងការបរទេសក្រសួងសេដ្ឋកិច្ចក្រសួងសេដ្ឋកិច្ចហើយក្រសួងអប់រំសសស្ដំរបស់ ខាងអាស៊ានគេសម្ដៅទៅលើបញ្ហាសេដ្ឋកិច្ចអប់រំអញ្ចឹងគេដែរអញ្ចឹងក្រសួងទាំងអស់ហ្នឹងពាក់ព័ន្ធធ្វើការងារហ្នឹងឥឡូវស្រុកខ្មែរយើងវាអត់ទាន់មានច្រកណាមួយដែលសម្រាប់ផ្សព្វផ្សាយអំពីបញ្ហាអាស៊ានហ្នឹងដល់អ្នកកសែតបណ្ដុំបណ្ដាលអ្នកកសែតឬក៏ផ្សព្វផ្សាយទៅសាធារណជនអំពីបញ្ហាអាស៊ានហ្នឹងឲ្យបានជាផ្លូវការទេបាទមានតែយើងទៅខិតខំឲ្យបានលើកឡើងបែបហ្នឹងឥឡូវនេះសូមស្ដាប់ប
ឬមួយក្រសួងអប់រំឬក៏ក្រសួងដែលយើងគិតថាមានសសរស្ដម្ភ 3 ដែលក្នុងនោះក្រសួងសំខាន់ដែលដើរតួនោះគឺក្រសួងការបរទេសក្រសួងពាណិជ្ជកម្មនិងក្រសួងអប់រំដូច្នេះក្រសួងទាំង 3 លោកត្រូវតែមានអ្នកនាំពាក្យត្រូវតែមានមន្ត្រីព័ត៌មានត្រូវតែធ្វើបច្ចុប្បន្នភាពឲ្យបានជាទៀងទាត់ជូនដល់អ្នកសារព័ត៌មានសំខាន់អ្នកសារព័ត៌មានគាត់ត្រូវតែយកដំណឹងទាំងនោះទៅឲ្យប្រជាប្រដ្ឋយើងពីព្រោះកុំឲ្យគាត់មានការយល់ច្
ចាំដល់ពេលគេមកអញ្ចឹងយើងពិតជាអត់មានការងារធ្វើប៉ុន្តែវាមានច្បាប់មានទម្លាប់មិនមែនចេះតែមកធ្វើតាមសាយតានិច្ចទេបាទក្នុងខ្សែឬក៏ទូរទស្សន៍លោកតែងតែមានម៉ោងនីមួយៗអាចមានកន្លះម៉ោងឬក៏ 15 បានសារព័ត៌មានទាំងអស់ក៏ទៅពង្រឹងហើយក៏ចូលរួមផ្សព្វផ្សាយអំពីបញ្ហាអាស៊ានបានកាន់តែច្រើនដើម្បីបងប្អូនប្រជារដ្ឋសាធារណជនទូទៅទទួលបានចំណេះដឹងទាំងអស់នោះត្រៀមខ្លួនប្រកួតប្រជែងជាមួយនឹងពលរដ្ឋផ្សេងៗទៀតដែរបាទអរគុណទូរទស្សន៍សេចក្តីជូនជីទីក្រុងរាប់អានយើងខ្ញុំសូមអនុញ្ញាតសម្រាប់ដូចស្ិនវគ្គក្រោយភ្ជាប់ទូរទស្សន៍វគ្គក្រោយនេះប្រជុំព័ត៌មានសំខាន់ៗបាទដូចទៀតបាទមានក្រោយៗស